Alors, la restauration du Mébone occidental fait l'objet depuis plusieurs années maintenant d'une coopération entre la France et le Cambodge, Apsara. Et nous travaillons de façon très étroite entre nos confrères architectes, notamment M. Prost ici, et en permanence sur le site, alors que moi je viens de façon très épisodique, quelquefois 3 fois par an à peu près. Et grâce à cette coopération, avec une présence très forte des architectes cambodgiens ici et de Français qui sont sur place, le projet a vraiment pris de plus en plus d'activité et d'ampleur au fil des mois. On est arrivé maintenant à une vitesse de croisière, beaucoup de retard parce qu'il a fallu s'organiser et reprendre un chantier qui n'était pas le nôtre. C'est un chantier qui avait été commencé par FEO. Il a fallu reprendre derrière ce chantier avec pratiquement une année d'interruption. Donc il y a un temps de mise en route qui est considérable parce qu'il a fallu regrouper beaucoup les informations et se remettre, si vous voulez, dans le cœur du sujet. Mais ce temps n'a pas été perdu parce que ça nous a permis d'approfondir encore un peu plus les connaissances. Et comme je le disais tout à l'heure, il y a eu avec nos confrères Olivier Cunin et Marc Griot, qui sont 2 Français qui travaillent sur le site, des représentations numérisées de chacune des pierres. Et c'est un temps très long, mais c'est un temps absolument indispensable qui finalement nous fera gagner beaucoup de temps sur le chantier. Alors, ce travail très minutieux sur site est suivi par les équipes de chez Prost, où pierre par pierre, il y a vraiment un ajustement très précis maintenant de ce qu'on a à faire grâce au numérique, mais aussi parce qu'il faut sur place ajuster les pierres. Le numérique ne fait pas tout, il y a aussi la main de l'homme qui doit travailler ensuite. Digital វាសំខាន់ហើយអាចជួយច្រើនប៉ុន្តែដោយសារស្ថាបត្យករខ្មែរមានលោកនៅទីនេះស្រាប់អញ្ចឹងសិក្សាថ្មមួយលម្អិតមែនទែនហើយពិនិត្យបច្ច័យនៅក្នុងជំនាញបច្ចេកទេសហ្នឹងគឺពិនិត្យថ្មមួយច្បាស់លាស់កិច្ចការហ្នឹងគឺកិច្ចការដែលហ្មត់ចត់បំផុតរវាងកិច្ចសហប្រតិបត្តិការរវាងប្រទេសបារាំងហើយអាជ្ញាធរជាតិអប្សរា Malgré tout ça, on n'arrivera pas à tenir le délai de la fin 2024 pour terminer la totalité des murs. Il nous restera le mur ouest à terminer en 2025. ទោះបីយ៉ាងណាក៏ដោយហើយវាមានការគេហៅថាយឺតយ៉ាវដូច្នេះគម្រោងនោះប្រហែលអត់អាចបញ្ចប់នៅចុងឆ្នាំ 2024 ទេប្រហែលជាដើមឆ្នាំឬមួយក៏ឆ្នាំ 2025 ទៅវិញហ្នឹងហើយ Et pendant ce temps, entre 2024 et 2025, il y a tout un volet d'études qui reste à faire pour les gradins extérieurs et tout ce qu'on n'a pas encore programmé en travaux, mais qui restera à faire après 2025. អញ្ចឹងក្នុងចន្លោះឆ្នាំ 2024 2025 ហ្នឹងវាមានកិច្ចការដែលសិក្សាច្រើនទៀតដើម្បីធ្វើបញ្ចប់នៅក្នុងរយៈពេលហ្នឹងបានន័យថាពេលហ្នឹងក៏ជាពេលសិក្សាបន្ថែមទៀតហ្នឹង Et j'espère de tout cœur que mon ami Shim Prost sera toujours à nos côtés pour poursuivre cette belle opération. ហើយខ្ញុំគិតថាលោកប្រុសជាមិត្តភ័ក្តិផងជាអ្នកធ្វើការជាមួយផងហើយគាត់នឹងគេហៅថាពិនិត្យវិច័យការងារហ្នឹងឲ្យបានបញ្ចប់ជោគជ័យជាមួយគ្នាហ្នឹងហើយ ការសិក្សារបស់អ្នកជំនាញគឺឥឡូវហ្នឹងប្រាង្គមាន 16 អញ្ចឹងមានន័យថានៅកែងទាំង 4 ហ្នឹងមានប្រាង្គប្រាសាទដែរ
បាទហើយចំណែកនៅប្រាសាទកណ្ដាលហ្នឹងពីមុនយើងគិតថាមាន6កម្មក៏ប៉ុន្តែឥឡូវហ្នឹងគឺមាន7កម្មបាទឥឡូវហ្នឹងនៅផ្នែកខាងជើងប្រាង្គកណ្ដាលហ្នឹងគឺយើងបានមកចប់ 100% ហើយគឺមានតែប្រាង្គមួយហ្នឹងទេដែលមានរូបភាពពេញលេញទាំងស្រុងពីបាតគ្រឹះរហូតដល់កំពូលហើយបច្ចុប្បន្ននេះយើងកំពុងតែព្យាយាមរៀបគុំប្រាង្គមួយទៀតនៅផ្នែកខាងកើតផ្នែកខាងជើងដើម្បីឲ្យមានកំពូលដូចប្រាង្គនៅកណ្ដាលផ្នែកខាងជើងដែរឥឡូវនេះមានប្រាង្គទាំងអស់ប្រមាណហើយដែលឈរឡើងវិញប្រាង្គដែលឈរឡើងវិញ100%ប្រាង្គខាងជើងកណ្ដាលបន្ទាប់មក2ខែទៀតនឹង100%ដែរប្រាង្គនៅខាងកើតផ្នែកខាងជើងចំណែកប្រាង្គទាំង6 7ទៀតបានត្រឹម60%ហើយយើងកម្រងនឹងបញ្ចប់100%នៅចុងឆ្នាំ2024នេះជាទឹកដៅបាទប៉ុន្តែលោកមានប្រសាសន៍ថាពីមុនគេសិក្សាឃើញប្រាង្គដល់12ទេឥឡូវរកឃើញ4ទៀតទេបានមានប្រាង្គដល់16បាទឃើញ4ទៀតនៅកែងហ្នឹងគឺជាមានប្រាង្គដល់ចំណោមប្រាង្គទាំងអស់ហ្នឹងប្រាង្គណាដែលវាបាក់បែកជាងគេហើយពិបាកជួសជុលជាងគេប្រាង្គទាំង4ដែលព័ត៌មានទៅតែរកថ្មីនេះគឺមានប្រាង្គចំនួន3ជ្រុងដែលខូចខាតបាត់បង់ថ្មស្ទើរតែទាំងស្រុងមានតែប្រាង្គផ្នែកខាងជើងជ្រុងខាងជើងជាងខាងកើតដែលថ្មបារាណនៅសល់មួយចំនួនដែលយើងកំពុងធ្វើការផ្គុំដោយបច្ចេកទេស software ជាហើយនឹងយើងផ្គុំផ្ទាល់នៅនឹងទីតាំងតែម្ដងបាទហើយប្រាង្គហ្នឹងត្រូវចំណាយពេលប្រមាណទៀតដើម្បីជួសជុលថ្មជាងគេជាទូទៅដែលយើងមានបទពិសោធន៍សម្រាប់រៀបផ្គុំប្រាង្គលេខ25ខាងជើងដែល100%នេះគឺយើងចំណាយពេលពីបាតគ្រឹះរហូតដល់កំពូល20ខែបាទ20ខែរូបទាំងការផ្គុំថ្មទាំងធ្វើចម្លាក់នៅលើថ្មថ្មីដែលយើងយកមកប្រើដើម្បីជំនួសថ្មបារាណដែលខូចខាតទាំងស្រុងឬក៏ដែលវាបាត់បង់បាទតើមានឧបសគ្គអីខ្លះទៀតទេក្នុងការជួសជុលមេបុណ្យនឹងបាទដោយសារទីនោះជាតំបន់ឆ្ងាយហើយនៅពាក់ជុំវិញទៅដោយទឹកផងនេះផងបាទគឺលំបាកកាលណាការងារនៅក្នុងទឹកលំបាកគឺយើងត្រូវបូមទឹកជារៀងរាល់ម៉ោងជារៀងរាល់ថ្ងៃដើម្បីអាចធ្វើការបានលំបាកទាំងការងារឆ្លងទៅធ្វើការលំបាកទាំងត្រឡប់មកវិញហើយជាពិសេសគឺចាប់ពីរសៀលទៅគឺមានភ្លៀងមានខ្យល់នៅរដូវនេះសូម្បីតែយើងធ្វើដំណើរជិះកាណូតហ្នឹងក៏លំបាកដែរទី2ប្រាសាទមេបុណ្យហ្នឹងគឺជាប្រាសាទដែលស្មុគស្មាញដោយសារប្រាសាទហ្នឹងមិនមែនសង់តែនៅដំណាក់កាលទេមានន័យថាបុរាណគាត់ប្រើថ្មប្រាសាទពីមុនមកយកមកប្រើឡើងវិញអញ្ចឹងការវិភាគការរាវរកគុំរចនាសម្ព័ន្ធទាំងអស់នោះគឺជាការលំបាកបាទអរគុណមានសំណួរបន្ថែមតិចលោកប្រុសដែលជាស្ថាបត្យករដែលជួសជុលមេបុណ្យខាងនេះខ្ញុំចង់ដឹងថាតើប្រាសាទមេបុណ្យខាងមុនការជួសជុលនេះតើប្រាសាទនឹងវាស្ថិតក្នុងស្ថានភាពយ៉ាងណាតែលោកអាចជួយជំរាបបន្ថែមតិចបានសូមជម្រាបបើស្ថានភាពប្រាសាទមេបុណ្យយើងបើសិនយើងអាចរករូបភាពតែនៅក្នុងឆ្នាំ1930ក៏ដូចជានៅឆ្នាំ2012ដែលខាងនឹងចាប់ដើមហ្នឹងគឺថារចនាសម្ព័ន្ធប្រាសាទទាំងអស់គឺដួលរលំស្មើនឹងដីស្មើនឹងដីហើយនៅខាងកណ្ដាលហ្នឹងមានស្រះហើយស្រះហ្នឹងគឺដុកពើរាប់10ឆ្នាំមកហើយដូចឥឡូវយើងធ្វើដំណើរទៅយើងអាចដឹងថាស្ទាប់ពើហ្នឹងគឺមានងាប់ហើយយើងបន្តទៅជាស្ទាប់ដីមួយដែលយើងអាចកំណត់អាយុកាលនៃបាតស្រះហ្នឹងប្រមាណ100ឆ្នាំហើយឥឡូវនេះយើងកំពុងចាប់ផ្ដើមតាមអនុសាសន៍របស់ដល់ភ័ក្រគាត់ចង់ឲ្យយើងចាប់ផ្ដើមសម្អាតពើនៅក្នុងស្រះហ្នឹងដើម្បីជាប្រវត្តិសាស្ត្រមួយដែលពីមុនអត់ទាន់សម្អាតទេឥឡូវយើងសម្អាតហើយយើងនឹងថតប្រាប់បច្ចេកទេសថតដើម្បីជាឯកសារយ៉ាងណាខ្ញុំចង់ដឹងពីដំណាក់កាលនៃការជួសជុលបន្តិចរហូតដល់បច្ចុប្បន្នតើតាំងពីចាប់ផ្ដើមគម្រោងនៃការជួសជុលប្រាសាទមេបុណ្យខាងនេះមកតើវាត្រូវដំណើរការតាមដំណាក់កាលមិនខ្លះទៅលោកអាចជួយជំរាបវិស្ដាបន្តិចបានទេបាទជាប្រវត្តិការជួសជុលប្រាសាទមេបុណ្យគឺទី1គឺនៅឆ្នាំ1936ជួសជុលម្ដងប៉ុន្តែពេលជួសជុលនៅប្រាសាទកណ្ដាលបាទបន្ទាប់មកឆ្នាំ1940ហើយក្រោយមកឆ្នាំ2012ដែលជួសជុលដោយសាលាប្រាំចុងមកពីហើយក៏បានផ្អាកមួយរយៈនៅឆ្នាំ2018រហូតដល់ឆ្នាំ2009អាជ្ញាធរហើយនឹង
ស្ថានទូតបារាំងបានសហការគ្នាដើម្បីដំណើរការគម្រោងជាបន្តរហូតមកដល់បច្ចុប្បន្ននឹងទៅជាសំណួរមួយទៀតដែរចង់ដឹងថាយើងប្រើបច្ចេកទេសបែបណាទៅក្នុងការជួសជុលប្រាសាទនេះបើយើងប្រៀបធៀបមួយប្រាសាទដទៃវាខុសដោយសារវាស្ថិតនៅក្នុងហៅគេបាទបារាយតែយើងត្រូវប្រើបច្ចេកទេសបែបណាទៅលោកបាទហើយវាខុសពីការជួសជុលប្រាសាទដទៃយ៉ាងណាដែរបាទបច្ចេកទេសដែលនៅក្នុងតំបន់អង្គរហើយក៏ដូចជា ICC តែវាខំបាត់នេះគឺថាយើងប្រើបច្ចេកទេស Anasilo អញ្ចឹងនៅមានបុណ្យហ្នឹងគឺយើងបានប្រើបច្ចេកទេស Anasilo មានន័យថាយើងមិនគ្រប់គ្រងទាំងស្រុងទេគឺយើងធ្វើការវិភាគតំបន់ណាដែលមានការខូចខាតធ្ងន់ធ្ងរឬក៏ក្នុងកម្រិតមួយដែលយើងអាចរក្សាទុកបានធ្វើការធ្វើហើយក៏យើងវិភាគទៅថាតំបន់ហ្នឹងផ្នែកហ្នឹងវាមាន stable វាមានន័យថាវា deforme ហើយប៉ុន្តែបន្ទាប់ពីហ្នឹងមកវា stable អញ្ចឹងយើងរក្សាហើយយើងរើផ្នែកដែលទ្រុឌទោមដែលខូចខាតហ្នឹងបញ្ស៊ីជាមួយនឹងផ្នែកដែលយើងមិនរកឃើញនេះគឺជាអ្វីដែលជាបច្ចេកទេសដែលយើងអនុវត្ត20 ផ្លាយឆ្នាំមកបាទដូច្នេះមានតែបច្ចេកទេសនេះមិនជាបច្ចេកទេសថ្មីនោះទេក្នុងការជួសជុលប្រាសាទនិបន់ខាងលើបាទបច្ចេកទេសនេះមិនមែនថ្មីទេខ្ញុំចង់បញ្ជាក់ថាសម្ភារៈបុរាណបច្ចេកទេសបុរាណគឺយើងគោរពប៉ុន្តែទន្ទឹមនឹងហ្នឹងគឺយើងបានបន្ថែមសម្ភារៈថ្មីបច្ចេកទេសថ្មីដើម្បីធ្វើយ៉ាងណាឲ្យរចនាសម្ព័ន្ធប្រាសាទដែលយើងជួសជុលឡើងវិញមានភាពរឹងមាំយូរអង្វែងតកូនតចៅយើងទៅទៀតបាទយ៉ាងណាដូចលោកបានលើកឡើងមុននេះថាប្រាសាទមេបនខាងនេះអាចនឹងរួចនៅយ៉ាងប្រហែលជានៅដើមឆ្នាំ2025ត្រូវលោកបាទជាគោលដៅយើងបានដាក់ថាឆ្នាំ2024ខែ12ហ្នឹងយើងនឹងបញ្ចប់ផ្នែកខាងកើតប្រាសាទកណ្ដាលហើយនឹងស្ពានហាលដើម្បីបើកឲ្យភ្ញៀវចូលទស្សនាចំណែកផ្នែកខាងជើងផ្នែកខាងត្បូងយើងបានកំពុងដំណើរការហើយយើងសង្ឃឹមថាអាចនឹងរួចនៅក្នុងកម្រិត 80% ឬ 90% អាស្រ័យទៅនឹងយើងមានធនធានមនុស្សជាពិសេសគឺយើងខ្វះជាងចម្លាក់បាទចំណែកផ្នែកខាងលិចឥឡូវហ្នឹងគឺយើងកំពុងតែសិក្សាទៅលើឯកសារហើយនឹងបន្ទាប់មកយើងលើកគម្រោងដើម្បីស្នើសុំថវិកាក៏ដូចជាគ្រឿងចក្រក៏ដូចជាធនធានពលករដើម្បីបន្តការផ្នែកខាងលិចទៀតដោយឡែក ICC កន្លងមកក៏បានផ្ដល់នូវអនុសាសន៍ឲ្យយើងបន្តការសិក្សាផ្នែកកម្មផ្នែកខាងក្រៅកន្លងមកយើងបានធ្វើការជួសជុលកម្មស្រះផ្នែកខាងក្នុងហើយប៉ុន្តែមាននៅខាងក្រៅបាទអញ្ចឹងបើសិនជាយើងមិនធ្វើការជួសជុលកម្មស្រះកម្មខាងក្រៅនេះទេវាជាហានិភ័យមួយនៅពេលដែលយើងចាប់ការដ្ឋានយើងបើកទំនប់យើងទប់ពាត់ការដ្ឋានទប់ទឹកហ្នឹងអញ្ចឹងរលកចរន្តទឹកវាអាចមកច្រោះនៅគ្រឹះប្រាសាទអញ្ចឹងបានអត្ថុកលោករីកមិនឲ្យយើងបន្តការរក្សាររូបរាងពិតប្រាកដហើយនឹងលើកជាគម្រោងលើកជាយោបល់ជាសំណើទៅដើម្បីចូល ICC អនុម័តថាតើត្រូវកើតជួសជុលនៅទីនេះបាទយ៉ាងណាជាសំណួរចុងក្រោយខ្ញុំសប្បាយចិត្តបានជួបលោកក្នុងនេះចឹងខ្ញុំមានសំណួរច្រើនបន្តិចសំណួរមួយទៀតចង់ដឹងចេះតែដែលថាបន្ទាប់ពីយើងជួសជុលប្រាសាទមេបនហើយតើស្អីទៅជាសកម្មភាពបន្តទៀតដើម្បីប្រកាសថាប្រាសាទមេបននេះវាអាចឈរនៅបានយូរឆ្នាំបន្តទៀតការជួសជុលទាំងបច្ចេកទេសទាំងសម្ភារៈបុរាណដីទំនើបដីគឺជារឿងចាំបាច់មួយក៏ប៉ុន្តែអ្វីៗវាមិនថិតថេរអញ្ចឹងការថែទាំការតាមដានគឺជារឿងសំខាន់ទោះបីជាគម្រោងយើងបានចប់ហើយប៉ុន្តែយើងត្រូវតែមានផែនការថែទាំនិងតាមដានបាទមានចំណុចសំខាន់អីបន្ថែមទៀតតែខ្ញុំអត់បានសួរតែលោកចង់បន្ថែមសូមជឿចំណុចដែលខ្ញុំចង់បន្ថែមគឺថាប្រាសាទមេបុណ្យនេះគឺជាប្រាសាទដែលសំខាន់មួយនៅក្នុងតំបន់អង្គរព្រោះនៅក្នុងកណ្ដាលស្រះនេះយើងមានប្រាសាទកណ្ដាលមួយហើយនៅលើប្រាសាទកណ្ដាលហ្នឹងមានឥឡូវហ្នឹងកន្លងមកយើងហៅថានៅយើងគិតយើងហៅលឹងប៉ុន្តែថ្មីរបស់អភិថ្មីតាមការសិក្សារបស់លោកអភិពេញឡាននេះគឺយើងអត់ទាន់ហ៊ានប្រើពាក្យថាលឹងទេគឺយើងត្រឹមតែប្រើពាក្យថា tubular artifact មានន័យថាយើងថាខ្មែរយើងថាថ្មវត្ថុបុរាណជារៀងជាទម្រង់សិលាអញ្ចឹងឥឡូវពីមុនយើងគិតថា3កង់ឥឡូវយើងគុំរើបំណែករាប់រយបំណែកមកគុំទៅវាទិន្នន័យវាបានបង្ហាញពេញដងអាចឡើងទៅ4កំណាត់ឬក៏5កំណាត់ហើយមុខងាររបស់សិលាហ្នឹងយើងមិនប្រកាសថា
បុរាណយើងហ្នឹងគឺប្រើដើម្បីអ្វីប៉ុន្តែមានឯកសារខ្លះគេសរសេរថាគឺបុរាណយើងហ្នឹងគឺមានបញ្ញាញាណគិតប្រើការគ្រប់គ្រងទឹកព្រោះនៅថ្មហ្នឹងវាមានប្រហោងនៅខាងក្នុងបាទហើយការផ្គុំរបស់គាត់ហ្នឹងសូម្បីតែខ្ញុំធ្វើការផ្ទាល់នៅទីនេះពេលដែលផ្គុំហើយយើងមិនដឹងថាប្រើបច្ចេកទេសឬក៏ការពង្រឹងយ៉ាងម៉េចដើម្បីយកវត្ថុទាំងអស់ហ្នឹងទៅរៀបផ្គុំនៅកន្លែងដើមវិញអញ្ចឹងយើងនឹងប្រមូលគ្រប់អ្នកជំនាញទាំងស្ថាបត្យករទាំងអ្នកវិស្វករអីទាំងអស់មកជុំគ្នាជជែកថាយើងប្រើបច្ចេកទេសបែបណាដើម្បីយកវត្ថុទាំងអស់ហ្នឹងទៅដាក់នៅទីតាំងបាន Juste un petit mot pour terminer, parler de cette plus d'une centaine d'ouvriers qui travaillent sur ce site dans des conditions parfois assez difficiles et il faut leur rendre hommage ici parce qu'ils travaillent dur tous les jours. ខ្ញុំមានពាក្យពេចន៍មួយចង់និយាយថាមានកម្មករធ្វើការនៅការឋានហ្នឹងជាង100នាក់ច្រើនរយនាក់ជាងហើយខ្ញុំចង់យើងហៅថាជូនពរឬមួយក៏ដឹងគុណចំពោះគាត់ដែលគាត់បានធ្វើកិច្ចការហ្នឹងឲ្យលំបាកបំផុតនៅមេបុណ្យខាងលិចហ្នឹង Merci. អរគុណច្រើន